ខ្ញុំសូមអនុញ្ញាតស្គាល់បងបងតែស្គាល់ទៅតាមស្រុកបានទេបាទថ្ងៃនេះខ្ញុំបានមកវគ្គបណ្ដុះបណ្ដាលនៅវិទ្យាល័យនេតចង់ពីការគ្រប់គ្រងមតិសិក្សាសហគមន៍គាំពៀននិងអភិវឌ្ឍក្រោយពីការសិក្សាបានរយៈពេល2ថ្ងៃនឹងខ្ញុំទទួលបានចំណេះដឹងជាច្រើនទាក់ទងនឹងវគ្គនេះមួយគឺខ្ញុំបានលើពិនិត្យលើផែនការដែលមានស្រាប់របស់ឃុំ2ខ្ញុំបានយល់ដឹងអំពីការសិក្សាពីតម្រូវការស្ត្រីនិងកុមារ3ខ្ញុំបានយល់ដឹងពីការរៀបចំផែនការនិងថវិការបស់ឃុំចា៎នៅថ្ងៃទី2នឹងខ្ញុំបានយល់ដឹងអំពីការត្រៀមខ្លួនរត់រាល់របស់កុមារការត្រៀមខ្លួនរត់រាល់របស់សាលារៀនទី3ការត្រៀមខ្លួនរត់រាល់របស់អាជ្ញាធរថ្ងៃចុងក្រោយល្ងាចចុងក្រោយខ្ញុំក៏បានទទួលរៀបចំផែនការរបស់ឃុំនិងផែនការបន្តផងដែរចា៎ចា៎ក្រោយពីខ្ញុំបានទទួលការយល់ដឹងពីវគ្គនេះខ្ញុំនឹងទៅធ្វើផែនការបន្តនឹងជួយផ្សព្វផ្សាយឲ្យបានកាន់តែទូលំទូលាយអំពីចំណេះដឹងដែលខ្ញុំទទួលបាននេះផងដែរចា៎ទៅដល់ឃុំភូមិឋានដែលខ្ញុំរស់នៅ